បាទសូមអនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទត្រឡប់មកជួប admin សាថ្មីម្ដងទៀតហើយជាមួយនឹង voice note យន្តប្រចាំថ្ងៃដែល voice note យន្តរបស់ admin ថ្ងៃនេះផងដែរគឺត្រឹមថ្ងៃ17ខែ8ឆ្នាំ2026បងប្អូនបងប្អូនតើអញ្ចឹងពី admin ទៅវិញចង់ដឹងបងប្អូនអ្នកខ្លះដែលបានចូលតម្រុយរបស់ admin ថ្ងៃ16ជួយ comment ប្រាប់ admin ផងហ្នឹងហើយបើខុសក៏ប្រាប់ត្រូវក៏ប្រាប់ណាហ្នឹងហើយប្រាប់មកថា admin នឹងកែតម្រូវព្យាយាមរកតម្រុយច្បាស់ច្បាស់ជូនបងប្អូនទៀតផ្សងសនាអញ្ចឹងណាហើយតម្រុយរបស់ admin បងប្អូនអាចយកទៅលេងបានតែវាមិនច្បាស់100%បងប្អូនអាចឆ្នៃបន្ថែមអញ្ចឹងណាឆ្នៃដាក់ឡើងចុះឡើងចុះតាមហ្នឹងណាហ្នឹងហើយបងប្អូនដែលតាមអានវីដេអូ admin គាត់ដឹងហើយអញ្ចឹងមុននឹងដល់100ថ្ងៃថ្មី admin ចង់ឲ្យបងប្អូនទាំងអស់គ្នាហ្នឹងជួយ admin ជួយចុច subscribe បងប្អូនជួយចុច subscribe លើ channel របស់ admin ម្នាក់មួយផងអញ្ចឹងបងប្អូនបាន subscribe ហើយបងប្អូនកុំភ្លេចចុចដាក់សញ្ញាកណ្ដឹងផងអញ្ចឹងណាកុំភ្លេចបងប្អូនអញ្ចឹងបើបងប្អូនបាន subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីងាយស្រួលពេលដែល admin ផុសវីដេអូលើក្រោយក្រោយទៀតបងប្អូនអាចចូលមើលបានលឿនលឿនភ្លាមភ្លាមតែម្ដងអញ្ចឹងណាហ្នឹងហើយព្រោះអីក្នុង channel របស់ admin មានមាន live មាន live មានផុសតម្រុយប្រចាំថ្ងៃយកបងប្អូនអញ្ចឹងហើយមួយវិញទៀតឥឡូវនេះ admin មានក្រុម Telegram ថ្មីមួយមកតាមឲ្យបងប្អូនទៅ join ដើម្បីយកតម្រុយ admin យកទៅផ្សងសំណាងអញ្ចឹងព្រោះអីថាដោយសារតែនៅក្នុងក្រុម admin ហ្នឹងមានផុសតម្រុយគ្រប់ម៉ោងមានតែម៉ោងព្រឹកដល់ម៉ោងយប់តែម្ដងអញ្ចឹងណានេះដើម្បីបងប្អូនងាយស្រួលបើបងប្អូនមានលេខលេងនេះអាចចូលក្រុម admin បានហើយបងប្អូនអាចបិទសំឡេងបាននៅពេលដែលបងប្អូនចូលក្រុមហើយបិទសំឡេងទៅកុំឲ្យរំខានអញ្ចឹងណាកុំឲ្យបើ admin ផុសឬក៏បងប្អូនយើង chat ក្នុងនឹងច្រើនទៅធ្វើឲ្យបងប្អូនរំខានអញ្ចឹងទៅបងប្អូនលេះគ្រប់អស់អញ្ចឹងទៅហ្នឹងហើយបិទគ្រប់ទៅហ្នឹងហើយបិទសំឡេងទៅពេលចង់ចូលមើលក៏ចូលមើលអញ្ចឹងណាងាយស្រួលបងប្អូន OK អញ្ចឹងកុំឲ្យខាត់ពេលយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងបងប្អូនសម្រាប់របស់តម្រុយរបស់ admin សម្រាប់ថ្ងៃទី17ឆ្នាំ2000អឺ17ខែ8ឆ្នាំ2026អញ្ចឹងលេខសំម្ដងអញ្ចឹង admin មានលេខអូមាន2លេខនិងលេខធំដែលលេខអូរបស់ admin គឺមានលេខមាន2ខ្ទង់ហើយពីរលេខមាន3ខ្ទង់និងលេខធំនឹងមានចំនួន2ខ្ទង់ដែរហ្នឹងហើយអញ្ចឹង admin ព្យាយាមដាក់បងប្អូនច្បាស់ច្បាស់យកទៅផ្សងសំណាងអញ្ចឹងណាអញ្ចឹងសម្រាប់លេខមុនដំបូងគឺលេខអូអូ admin នេះ admin ដាក់លេខលេខ8គត់បងប្អូនលេខ8គត់ហើយនឹងស្រូវវ៉ាន់តាហ្នឹងហើយអាចយកទៅផ្សងសំណាងបានសម្រាប់ពីរលេខនេះហើយសម្រាប់ពីរលេខ admin មាន3ខ្ទង់ដែរមានដាក់លេខនេះដាក់លេខ85លេខ10គត់និង63បងប្អូនអាចយកទៅគុណបន្ថែមបានណាហ្នឹងហើយសម្រាប់ពីរលេខ3ខ្ទង់ហ្នឹងចឹងถึงសម្រាប់បងប្អូនយកទៅផ្សងសំណាងឲ្យចូលណាអញ្ចឹងសម្រាប់លេខចុងក្រោយរបស់ admin គឺលេខលេខធំ3លេខហ្នឹង admin ដាក់លេខ0 095និង654ហើយបងប្អូនអាចយកផ្សងសំណាងបានសម្រាប់លេខទាំងអស់ហ្នឹងហើយមួយទៀតសម្រាប់ពីរលេខលេខធំបងប្អូនអាចគុណបន្ថែមណាគុណបន្ថែមឬក៏ឡើងចុះតិចតួចណាឡើងចុះក្បាលឡើងចុះកតុយទៅហ្នឹងហើយបងប្អូនគិតថាឡើងនេះល្អអញ្ចឹងឡើងតាមហ្នឹងទៅបងប្អូនអត់មានលេខលេខទេអាចលេង train តាម admin ក៏បានដែរ OK អញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេចាំជូនពរបងប្អូនទាំងអស់គ្នាចាក់ចូលគ្រប់គ្រប់គ្នាជួបគ្នាថ្ងៃស្អែកបន្តទៀតអរគុណច្រើនជម្រាបលាទាំងអស់គ្នាbye bye.